អបអរទិវាអន្តរជាតិនារី8មីនាឥយដំអភិសន្តិបណ្ឌិតសសុកខាគាំទ្របេសកកម្មនិងទេសនាទីនដដ៏ខ្ពង់ខ្ពស់របស់លោកជុំទៀវបណ្ឌិតពេច័នមុនីហ៊ុនម៉ាណែតក្រុមហ៊ុនហ៊ូតជាផ្គត់ផ្គង់សម្ភារៈសម្ណងទូទាំង25ខេត្តក្រុង ក្នុងពិធីអបអរសាទរទិវាអន្តរជាតិនីរី8មីនាឆ្នាំ2024ខួបលើកទី113ប្រារព្ធនៅទីស្តីការក្រសួងមហាផ្ទៃនារាសីថ្ងៃទី6ខែមីនាឆ្នាំ2024នេះអាយឧត្តមអភិសន្តិបណ្ឌិតសសុខាអបអនយុរមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ាញ់ការកត់សម្គាល់និងគាំទ្រពេញតំហឹងចំពោះបេសកកម្មនៃការផ្តល់ទេសនាទានដល់ឧត្តមអធិរាជខ្ពង់ខ្ពស់របស់លោកចំទៀងបណ្ឌិតប្រច័នមុនីហ៊ុនម៉ាណែតក្នុងគូដៅបង្កើនភាពអង្អាចនិងលើកដំកើងគុណ តម្លៃរបស់ក្មេងស្រីនិងស្ត្រីនៅប្រទេសកម្ពុជានិងនៅទូទាំងសកលលោកពិវតិកាអធិបតីនៃពិធីដែលមានការអញ្ជើញចូលរួមពីលោកជំទាវញ៉ាំសខនសខេងលោកជំទាវមៅម៉ាល័យកាយកម្យ៉ាងលោកជំទាវកតិបណ្ឌិតអង្គនថាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងលោកជំទាវកៃស៊ុងសុភីសសខាប្រធានគិតិយុសក្រុមការងារ Gender ក្រសួងមហាផ្ទៃ អយ្យកោអំភ <theầy> you know. home. ិសន្តិបណ្ឌិតបានមានប្រសាសន៍ថាលោកជំទាវបណ្ឌិតបេច័ងមុនីហ៊ុនម៉ាណែតអគ្គស្នងការសមាគមកាយរិទ្ធនិរិកកម្ពុជាបានចែករំលឹកចំណេះដឹងនឹងបុគ្គលជីវិតការងារដែលបានបង្ហាញពីធម្មពุลនឹងការចាត់បណ្ដាំដ៏ល្អតាមរយៈការបណ្ដោះគំនិតវិជាប្រកបដោយពុទ្ធិនឹងភាពជាម្ចាស់ការលើខ្លួនឯងក្នុងការអនុវត្តជីវភាពប្រចាំថ្ងៃការសិក្សាការប្រកបការងារផ្សេងៗរបស់ស្ត្រីនិងក្មេងស្រី អយ្យកោដំអភិសន្តិបណ្ឌិតបានចាត់ទុកបេសកកម្មរបស់លោកជំទាវបណ្ឌិតបេកច័ន្ទមុនីក្នុងកម្មវិធីបងស្រីនិងប្អូនស្រីថាជាត្រីវិស័យចង្អុលទិសនៅក្នុងការរៀបចំគូដៃជីវិតក្មេងស្រីនាពេលអនាគតដែលមានដូចជាទី1ត្រូវមានការសិក្សាដើម្បីជាធនធានសម្រាប់ជាតិទី2ត្រូវមានសុខភាពល្អល្អទាំងផ្លូវកាយនិងផ្លូវចិត្ត ទី3ត្រូវមានសិលទ្ធិវជីវធិគុណធរួមទាំងនេតធិផងនិងទី4ត្រូវមានការតបស្នងទៅសង្គមដោយចូលរួមបំរើសង្គមយើងទៅទូបានពីសង្គមយើងក៏តបស្នងទៅសង្គមវិញអាយដំក៏បានទាញចំណាប់អារម្មណ៍អង្គភិធីអំពីទស្សនៈទានលើលោកចំទើបណ្ឌិតបានលើកឡើងថានៅក្នុងផ្ទះបើមិនមានភារកិច្ចខ្លាំងនិងម្ដាយល្អនោះស្វាមីនិងឪពុកក៏ពិបាកនឹងមានឱកាសគ្រប់គ្រាន់ធ្វើរឿងជោគជ័យនៅខាងក្រៅដែរ ក្នុងន័យដូចគ្នានេះអ <puntosilla> ាយដាមក៏បញ្ាញ់ការចាប់អារម្មណ៍ចំពោះប្រសាះរបស់លោកជំទាវកែស៊ុនសុភីដែលបានថ្លែងក្នុងពិធីសម្ដែងសម្ណើចជាមួយមន្ត្រីពន្ធនាគារនៃមណ្ឌលអប់រំកាយប្រៃទី2កាលពីថ្ងៃទី1ខែមីនាឆ្នាំ2024ថានៅពីក្រោយភាពជោគជ័យរបស់បរោះគឺមានស្រ្តីដ៏រឹងមាំនិងសង្គមជាតិមានការអភិវឌ្ឍទៅមុខគឺដដែលតន្តឹមគ្នារវាងបរោះនិងស្រ្តីมันអាចខ្វះនៅណាម្នាក់បាន គុកសនកលថារីករដ្ឋាភិបាលកម្ពុជានីតិកាទី7នៃរដ្ឋសភាក្រុមខណ្ឌនមប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាបានយកចិត្តទុកដាក់នឹងលើកកម្ពស់ស្ត្រីដល់ស្ត្រីដោយបានកំណត់ការលើកកម្ពស់សមភាពជេនដឺនិងការបង្កើនភាពអង្អាចរបស់ស្ត្រីក្នុងគ្រប់វិស័យគឺជាអតិភិបាលតាមរយៈការពង្រឹងធិបជាពលរដ្ឋក្នុងសង្គមដែលមានអរិយធម៌ខ្ពស់ប្រកបដោយសិលធម៌សមត្ថភាពនិងបរិយាប័ន្នដែលក្នុងនោះស្ត្រីគឺ ជាស្នូលក្រុមហ៊ុនហ៊ូតជាគ្រប់គ្រងសំភារៈសម្ណងទូទាំង25ខេត្តក្រុង